ថ្នាក់ដឹកនាំនិងពលរដ្ឋស្ទើរពេញប្រទេសបង្ហាញការសោកស្ដាយក្រោយនាយទាហាន20នាក់បានស្លាប់ដោយសារផ្ទុះឃ្លាំងគ្រាប់នៅខេត្តកំពង់ស្ពឺការស្លាប់របស់នាយទាហានចំនួន20នាក់ដោយសារការផ្ទុះឃ្លាំងស្តុកគ្រាប់នៅបន្ទាយយុទ្ធភូមិភាគទី3នៅខេត្តកំពង់ស្ពឺបានធ្វើឲ្យមានសេចក្តីក្រៀមក្រំពីសំណាក់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋស្ទើរពេញប្រទេសការស្លាប់របស់នាយទាហានទាំង20នាក់មិនត្រឹមតែជាការបាត់បង់សមាជិកក្រុមគ្រួសារនៃសពប៉ុណ្ណោះទេប៉ុន្តែក៏ជាការបាត់បង់ធនធានមនុស្សដ៏មានតម្លៃបំផុតសម្រាប់ប្រជាជាតិកម្ពុជាផងដែរនេះជាការលើកឡើងរបស់មន្ត្រីរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជានាយទាហានទាំង20នាក់ស្លាប់កាលពីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ដោយសារការផ្ទុះឃ្លាំងស្តុកគ្រាប់នៅបន្ទាយយុទ្ធភូមិភាគទី3ក្នុងក្រុងច្បារមនខេត្តកំពង់ស្ពឺបើតាមរបាយការណ៍របស់កងទ័ពជើងគោកបានបញ្ជាក់ថាយោធិនដែលស្លាប់ទាំង20នាក់នោះមាន15នាក់ជានាយទាហាននៅខេត្តកោះកុងនិង5នាក់ជានាយទាហាននៅទីបញ្ជាការយុទ្ធភូមិភាគទី3របាយការណ៍ខាងលើបញ្ជាក់ថាការខូចខាតជាបឋមរួមមានរថយន្តដឹកគ្រាប់ចំនួន2គ្រឿងមកពីខេត្តកោះកុងត្រូវបានផ្ទុះខ្ទេចទាំងគ្រាប់និងរងការខូចខាតធ្ងន់ធ្ងររថយន្ត1គ្រឿងទៀតគ្រាប់នៅដដែលខណៈអាវុធគ្រាប់នៅក្នុងឃ្លាំងបច្ចេកទេសទីបញ្ជាការយុទ្ធភូមិភាគមិនទាន់សរុបបាននៅឡើយគិតត្រឹមម៉ោង 2:10 នាទីរសៀលថ្ងៃអាទិត្យនេះមិនទាន់មានរបាយការណ៍បញ្ជាក់ពីមូលហេតុនៃការផ្ទុះពិតប្រាកដនៅឡើយទេការលាចាកលោករបស់នាយទាហានទាំង20នាក់បាននាំឲ្យមានប្រតិកម្មនិងការសោកស្ដាយពីថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋពេញប្រទេសជាក់ស្ដែងកាលពីយប់ថ្ងៃទី27ខែមេសានេះនៅលើទំព័រ Facebook ផ្លូវការរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាគេក៏ឃើញសម្ដេចបានផ្ញើសារចូលរួមរំលែកទុក្ខចំពោះសោកនាដកម្មខាងលើគួរឲ្យកត់សម្គាល់ផងដែរតាមសំណេររបស់សម្ដេចនាយករដ្ឋមន្ត្រីមានខ្លឹមសារយ៉ាងដូចនេះថាខ្ញុំមានក្តីរន្ធត់ក្តុកក្តួលឥតឧបមាដែលបានទទួលដំណឹងអំពីឧបទ្ទវហេតុទុះគ្រាប់នៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺកាលពីរសៀលថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024ដែលបានបង្កឲ្យយោធិនចំនួន20នាក់បានពលីជីវិតនិងយោធិនមួយចំនួនទៀតបានរងរបួសខ្លឹមសារក្នុងសំណេររបស់សម្ដេចនាយករដ្ឋមន្ត្រីបន្តថាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយោធិនពលីនិងសម្ដែងនូវសមានទុក្ខសោកស្ដាយចំពោះអ្នករងរបួសក្នុងឧបទ្ទវហេតុដ៏សោកសង្រេងនេះជាការដឹងគុណចំពោះការពលីពុព្ភហេតុជូនជាតិរបស់កងទ័ពទាំងនោះសម្ដេចនាយករដ្ឋមន្ត្រីក៏បានធានានិងរាប់រងទាំងស្រុងលើការចំណាយរៀបចំពិធីបុណ្យសពយោធិនទាំង20នាក់នោះដែរនិងបានប្រកាសបរិច្ចាគថវិកាជូនគ្រួសារជនរងគ្រោះចំនួន 20,000 ដុល្លារក្នុងមួយគ្រួសារសពនឹងចំនួន20លានរៀលសម្រាប់យោធិនរងរបួសរីឯសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៅថ្ងៃជាមួយគ្នានោះសម្ដេចក៏បានផ្ញើលិខិតរំលែកទុក្ខជូនក្រុមគ្រួសារយោធិនពលីនិងយោធិនរងរបួសក្នុងឧបទ្ទវហេតុផ្ទុះគ្រាប់នោះដែរក្នុងលិខិតមានខ្លឹមសារថាក្នុងនាមព្រឹទ្ធសភានិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយោធិនពលីនិងសម្ដែងនៅសមានទុក្ខសោកស្ដាយចំពោះអ្នករងរបួសក្នុងឧបទ្ទវហេតុដ៏សោកសង្រេងនេះដោយឡែកបើក្រឡេកទៅមើលនៅលើបណ្ដាញសង្គមវិញក្រោយពីការពលីរបស់នាយទាហានទាំង20នាក់រួចគេឃើញទាំងស្ថាប័នរដ្ឋស្ថាប័នឯកជននិងពលរដ្ឋអ្នកប្រើប្រាស់ស្ទើរពេញប្រទេសក៏បានបង្ហាញការសោកស្ដាយនឹងការរំលែកទុក្ខជាមួយគ្រួសារសពផងដែរសាធារណមតិដែលសម្ដែងការសោកស្ដាយនោះមានខ្លឹមសារប្រហាក់ប្រហែលគ្នានិងខ្លះថាការពលីនេះនៅតែមានតម្លៃនិងស្ថិតក្នុងចិត្តប្រជាជនកម្ពុជាជានិច្ចតាមរយៈការលះបង់របស់នាយទាហានទាំងនោះ
លើពុបប្រហែតជូនជាតិមាតុភូមិកម្ពុជាគួរឲ្យដឹងដែរថាសពនាយទាហានទាំងម២នាក់កំពុងដំកល់ធ្វើពិធីបុណ្យនៅក្នុងបញ្ជាការដ្ឋានយុទ្ធភូមិភាគទី៣ក្នុងក្រុងច្បារមនខេត្តកំពង់ស្ពឺជាកន្លែងដែលផ្ទុះឃ្លាំងស្តុកគ្រាប់បណ្ដាលឲ្យពួកគេស្លាប់ វ៉ាហ្វារលចិត្តសប្បាយវិទ្យាការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ី $500 ជម្រាបផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបានប្រភេទមួយម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃតរ $688ប៉ុន្មានសងវិញប្រចាំថ្ងៃគ្មានដែនកំណត់សូមចុចប្រាំភាគរយទទួលបានបន្ទុកលើរង្វាន់ជាច្រើនសិទ្ធិធំអបិទ្ធនីបាជូនវ៉ាហ្វារលចិត្តសប្បាយប៉ុណ្ណោះវ៉ាហ្វារលចិត្តសប្បាយ